ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីក្តៅដាលតាក់ទងទៅនឹងប្រទេសវៀតណាមកំពុងរៀបចំជម្លៀសប្រជាជនប្រមាណ 250,000 នាក់គណៈព្យុះស៊ីក្លូន Tropic Kompasu បាទ Kompasu កំពុងគម្រាមកំហែងប្រទេសមួយនេះអញ្ញាធិគ្រប់គ្រងគ្រោះមហន្តរាយរបស់ប្រទេសវៀតណាមកំពុងរៀបចំជម្លៀសប្រជាជនរបស់ខ្លួននៅភាគកណ្តាលចំនួន 65,000 គ្រួសារដែលស្មើនឹង 250,000 នាក់គណៈព្យុះកុំប៉ាស៊ូដែលមានល្បឿនខ្យល់ពី75ទៅ90គីឡូម៉ែត្រក្នុងមួយម៉ោងកំពុងតែគម្រាមកំហែងដល់ប្រទេសមួយនេះផែនការនេះត្រូវបានប្រកាសកាលពីថ្ងៃអង្គារដោយលោកផាំដូចលួងអនុប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងនឹងការពារគ្រោះធម្មជាតិនៅក្នុងកិច្ចប្រជុំស្តីពីការឆ្លើយតបទៅនឹងព្យុះនេះព្យុះនេះបានចូលមកក្នុងដែនទឹករបស់ប្រទេសវៀតណាមនៅយប់ថ្ងៃច័ន្ទហើយត្រូវបានគេរំពឹងថានឹងវាយប្រហារតំបន់កណ្ដាលនៅថ្ងៃប្រហ័សខាងមុខនេះអញ្ញាធិក្នុងតំបន់បានដឹកនាំកប៉ាល់ចំនួន 54,000 គ្រឿងដែលមានសមាជិកនាវិកជាង 230,000 នាក់ដើម្បីចុះយកប្រជាជនដែលងាយនឹងរងគ្រោះបច្ចុប្បន្នកប៉ាល់ចំនួន3គ្រឿងមកពីខេត្តង្វាងណៃជាមួយនឹងសមាជិកនាវិកចំនួន29នាក់កំពុងបន្តដំណើរការរកប្រជាជននៅតាមទីតាំងដែលបានកំណត់ចំណែកខេត្តចំនួន7ដែលបានប្រកាសមិនអោយទៅជិតសមុទ្រផងដែរគូរំលឹកផងដែរថាមនុស្សចំនួន9នាក់ត្រូវបានសម្លាប់នៅក្នុងប្រទេសហ្វីលីពីនហើយ11នាក់ទៀតបានបាត់ខ្លួនកាលពីថ្ងៃអង្គារដោយសារតែទឹកជំនន់និងការបាក់ដីដែលបណ្ដាលមកពីភ្លៀងធ្លាក់ខ្លាំងពីព្យុះស៊ីក្លូនត្រូពិចកុំប៉ាស៊ូនេះអញ្ចឹងប្រិយមិត្តទាំងអស់គ្នាអាញាធរវៀតណាមបានប្រកាសជាបន្ទាន់ជម្លៀសប្រជាជនចំនួន 250,000 នាក់បាទចេញជាបន្ទាន់ជាបន្ទាន់អញ្ចឹងប្រទេសវៀតណាមគឺត្រូវបាទវាយប្រហារធ្ងន់ធ្ងរតែម្ដងដោយព្យុះបាទស៊ីក្លូនត្រូពិចកុំប៉ាស៊ូតាក់ទងទៅនឹងព្យុះនេះប្រិយមិត្តគឺវាយប្រហារទៅលើប្រទេសហ្វីលីពីនថៃភូមាបាទវៀតណាមនឹងបន្តសល់ចំហាយមកលើប្រទេសកម្ពុជាយើងគ្រាន់តែមានភ្លៀងធ្លាក់ពីតិចទៅច្រើននឹងមានខ្យល់កន្ត្រាក់បន្តិចបន្តួចតែប៉ុណ្ណោះអញ្ចឹងកម្ពុជាយើងអាចនិយាយបានថាទោះជារងអធិពលនៃព្យុះស៊ីក្លូនត្រូពិចនេះក៏ពិតមែនក៏ប៉ុន្តែយើងអាចនិយាយបានថាទទួលរងអធិពលតិចតួចបាទតិចតួចហើយប្រភព2អត្ថបទព័ត៌មាននេះដកស្រង់ចេញពីបាទ VN Express បាទ VN Expressអញ្ចឹងប្រិយមិត្តទាំងអស់គ្នាតកតូនទៅនឹងអត្ថបទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយសូមជម្រាបលាបាទ។